ញាំសាច់មាន់មួយមុខនេះរសជាតិដឹងតែប្លែកឆ្ងាញ់ហ្មងជូរជូរហឹរហឹរឆ្ងាញ់មែនតែនញ៉ាំលេងក៏បានធ្វើជាគ្រឿងក្លែមឬក៏ញ៉ាំជាមួយបាយក៏បានដែរបន្លែវិញគឺថាមានគ្រប់មុខតែម្ដងបន្លែនេះអត់មានអីពិបាករកទេងាយស្រួលមែនតែនសម្រាប់ខ្ញុំថ្ងៃនេះគឺខ្ញុំទិញបន្លែមួយនំបញ្ចុកបងប្អូនដល់ពេលអញ្ចឹងទៅគឺថាមានគ្រប់មុខតែម្ដងហើយឡើងតំណងទៀតបន្លែគាត់ល្អមែនតែនយកមករៀងស្ទើរទៅសក់បន្តិចអញ្ចឹងទៅខ្ញុំឈូទៅសក់បន្ថែមអញ្ចឹងរបៀបធ្វើញាំនេះអត់មានអីពិបាកទេជាដំបូងគឺខ្ញុំស្ងោរមាន់សិនមាន់គឺខ្ញុំមានចំនួនមួយដុំប៉ុណ្ណឹងណាហើយពេលស្ងោរហ្នឹងដាក់ម្ទេសស្លឹកក្រូចគល់ស្លឹកគ្រៃបន្តិចមកដើម្បីកាត់ឆ្អាបអញ្ចឹងបងប្អូនបន្ទាប់មកគឺយើងស្ងោរចិនហើយយកមកបេះសាច់បេះយកទៅសាច់ហើយនឹងស្បែកហ្នឹងទៅបានហើយសម្រាប់ឆ្អឹងគឺមិនបាច់ដាក់ចូលមកវិញទេបងប្អូនឃើញមួយដុំប៉ុណ្ណឹងឯណាប៉ុន្តែបេះសាច់ទៅបានច្រើនដែរនឹងដល់ពេលធ្វើញាំទៅបានឡើងមួយចានដោយសារតែយើងថែមបន្លែប្លុកគ្រប់មុខទៀតទៅគឺថាបានច្រើនដែរបេះសាច់មាន់ហើយខ្ញុំមកបុកខ្ទឹមម្ទេសណាដាក់ខ្ទឹមម្ទេសហើយខ្ញុំដាក់គ្រឿងតិចដែរដាក់ម្សៅស៊ុបដាក់ស្ករដើម្បីយើងបុកទៅកុំឲ្យវាខ្ទាតវានៅតែខ្ទាតអញ្ចឹងគ្រាន់តែវាខ្ទាតតិចអញ្ចឹងណាបងប្អូនបើសិនជាមានម៉ាស៊ីនក្លុកអីក្លុកទៅវាឆាប់ម៉ត់ហើយវាអត់ខ្ទាតអញ្ចឹងខ្ទឹមម្ទេសហើយខ្ញុំក៏ថែមជាមួយនឹងទឹកត្រីហើយនឹងច្បាច់ក្រូចឆ្មាថែមគ្រឿងក្រៅហ្នឹងគឺយើងដាក់មកល្មមទេបងប្អូនគឺយើងដាក់ស្មានស្មានសិនណាណាគឺយើងកុំអាចដាក់ច្រើនពេកនៅពេលដែលយើងយកទៅលាយជាមួយនឹងបន្លែញាំហើយនឹងសាច់ទៅគឺយើងភ្លក់ថែមថយគ្រឿងតាមហ្នឹងទៀតឥឡូវទឹកត្រីញាំរបស់ខ្ញុំហ្នឹងបានបុករួចរាល់ហើយគឺថាឡើងតំណងមែនតែនបងប្អូនយកទៅជ្រក់ជាមួយសាច់អីក៏ត្រូវដែរបងប្អូនបន្ទាប់ពីយើងធ្វើទឹកជ្រលក់ហើយឥឡូវយើងមិនលាយញាំណាដាក់បន្លែដាក់សាច់មាន់ចូលបន្ទាប់មកយើងដាក់ទឹកត្រីដែលយើងបានបុកមិញហ្នឹងហើយបន្ទាប់មកយើងច្របល់គ្រឿងក្រៅហ្នឹងចូលគ្នាទៅដើម្បីឲ្យវាចូលគ្រឿងបានសព្វល្អជាមួយនឹងបន្លែជាមួយនឹងសាច់អញ្ចឹងច្របល់ចុះច្របល់ឡើងតតែបន្លែរបស់យើងហ្នឹងបានទ្រោមល្អអញ្ចឹងណាបានវាចូលជាតិបានល្អតែរៀងច្បាច់យូរពេកបងប្អូនដល់ពេលអញ្ចឹងទៅវារៀងពណ៌សម្បុរមិនសូវល្អប្រហែលទេដល់ពេលបងប្អូនធ្វើកុំច្បាច់យូរដូចខ្ញុំអញ្ចឹងឥឡូវខ្ញុំភ្លក់គ្រឿងទៅវាល្មមហើយអញ្ចឹងទៅខ្ញុំដួសដាក់ចានតែម្ដងសម្បុរមិនសូវល្អទេបងប្អូនអើយប៉ុន្តែបើរសជាតិវិញនិយាយពីថាឆ្ងាញ់មែនតែនញ៉ាំឡើងជក់មាត់ញ៉ាំហើយញ៉ាំទៀតនិយាយទៅញ៉ាំលេងឆ្ងាញ់មែនតែនថែមទៅជាមួយសណ្តែកដីទៀតមកគឺថាកាន់តែឈ្ងុយឆ្ងាញ់អញ្ចឹងខ្ញុំមានតែសណ្តែកដីបុកអញ្ចឹងណាបងប្អូនគឺខ្ញុំអត់មានសណ្តែកដីមូលទេនិយាយពីថាមួយម៉ាត់មួយម៉ាត់ទៅគឺថាជាតិតែម្ដងណាបងប្អូនជាពិសេសញ៉ាំចំស្បែកមាន់នេះនិយាយពីថាឆ្ងាញ់មែនតែនហើយនឹងឆ្អឹងខ្ចីមាន់នេះបងប្អូននៅតំណងមែនតែនអញ្ចឹងវីដេអូធ្វើញាំសាច់មាន់របស់ខ្ញុំគឺមានតែប៉ុណ្ណឹងទេអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀត។